ក្រសួងសុខាភិបាលកម្ពុជានៅយប់មិញនេះត្រូវបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមានករណីវិជ្ជមានកូវីដ-19បំផ្លាញខ្លួនថ្មីអូមីក្រុង1ករណីបានឆ្លងចូលក្នុងសហគមន៍ជាលើកដំបូងនៅថ្ងៃទី8ខែមករា ករណីឆ្លងអូមីក្រុងចូលក្នុងសហគមន៍នេះត្រូវបានរកឃើញលើបុរសជនជាតិខ្មែរអាយុ23ឆ្នាំស្នាក់នៅសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញបុរសរូបនេះបានទៅកំដរអ្នកជំងឺដែលជាបងប្អូនជីដូនមួយនៅមន្ទីរពេទ្យមួយកន្លែងក្នុងរាជធានីភ្នំពេញហើយពេលចូលសម្ណាក់របស់គាត់ទៅពិនិត្យនៅមន្ទីរពិសោធន៍ឃើញថាមានវិជ្ជមានមេរោគអូមីក្រុង បច្ចុប្បន្នអ្នកជំងឺរូបនេះកំពុងត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមជ្ឈមណ្ឌលព្យាបាលអូឡាំពិករាជធានីភ្នំពេញយ៉ាងណាមិញគឺតាំងពីថ្ងៃទី23ខែធ្នូឆ្នាំ2021ដល់ថ្ងៃទី5ខែមករាឆ្នាំ2022បុរសរូបនេះបានធ្វើដំណើរទៅជាច្រើនកន្លែងដូចជានៅរាជធានីភ្នំពេញខេត្តកំពតខេត្តសំតុកខេត្តកំពង់ធំខេត្តសៀមរាបនិងទៅលេងតាមទីតាំងមួយចំនួននៅតានីទូកមាសខេត្តកំពតដែលបានធ្វើដំណើរជាមួយបងប្អូនជីដូនមួយមកពីប្រទ
ាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នា។